នៅឲ្យគេទុកចិត្ត ចាកចេញពិតគេរលឹក យ៉ាងទៀតនៅឲ្យគេស្រឡាញ់ លុះចាកចេញគេអាល័យ។ កូននៅក្នុងទីណា នៅជាមួយនរណា ធ្វើការងារកន្លែងណា ធ្វើជាមួយនរណាយូរឬក៏មិនយូរក៏ដោយ ការសំខាន់ជាដំបូងដែលកូនគួរធ្វើ គឺសាងនៅភាពកក់ក្ដៅ ការទុកចិត្តជាគ្នាឯង និងការសាងនៅភាពពេញចិត្តឲ្យដល់អ្នកដទៃ។ កុំសាងនៅភាពក្ដៅក្រហាយ ជ្រួលច្បល់ ចលាចល គឺកុំធ្វើឲ្យមានបញ្ហាដល់មនុស្សដែលកូនទៅសំណាក់ឬក៏ធ្វើការជាមួយនឹងឲ្យសោះ។ បើកូនសាងនៅភាពកក់ក្ដៅ ជំនឿទុកចិត្តឲ្យដល់អ្នកដទៃ កូននឹងរស់នៅមានកិត្តិយសណា មានច្រើន សុទ្ធតែជាអ្នកស្រឡាញ់ចូលចិត្ត ដែលសម្បូរមិត្ត ខ្សត់សត្រូវ។ ទុយមកវិញ បើកូនសាងបញ្ហា គឺការក្តៅក្រហាយឲ្យដល់គេ កូនមានតែគេរង្គៀស គេភ័យខ្លាច គេធុញទ្រាន់ សាបសូន្យកិត្តិយស រស់នៅជាទុក្ខ។ វិធីសាងនៅភាពកក់ក្ដៅ ការពេញចិត្ត និងការទុកចិត្តនោះ គឺថាចេះលះបង់ មិនឃើញតែពីខ្លួនឯង និយាយស្ដីឲ្យល្អ ចេះជួយទុកតរៈអ្នកដទៃជាគ្នាឯង ជាមួយនឹងមនុស្សគ្រប់គ្នា មានកិរិយាមារយាទរៀបសាររៀបរយ ឆ្លូតបូតត្រឹមត្រូវ មិនប្រកាន់ខ្លួន និងមិនអួតខ្លួន គឺជាការរក្សាជានិច្ចនៅសម្បត្តិល្អរបស់មនុស្ស។